យន្តហោះថ្មីប្រធានាធិបតីសហរដ្ឋអាមេរិកតម្លៃជិត$1000 លាននេះបែរជាគ្មានប្រព័ន្ធការពារខ្លួនទៅវិញតើអ្នកដឹងទេលោកប្រធានាធិបតី Donald Trump ទើបតែទទួលបានយន្តហោះថ្មីមួយគ្រឿងដែលនេះគឺជាកាដូរបស់ប្រទេសកាតាប៉ុន្តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺថាយន្តហោះតម្លៃជិត$1000 លាននេះវាបែរជាគ្មានប្រព័ន្ធការពារខ្លួនទៅវិញរហូតដល់ថ្នាក់សន្តិសុខសម្ងាត់អាមេរិកមិនហ៊ានឲ្យលោកប្រធានាធិបតីជិះត្រឡប់មកសហរដ្ឋអាមេរិកវិញកាលពីពេលថ្មីនេះក្រោយពេលដែលបញ្ចប់កិច្ចប្រជុំ NATO នៅឯប្រទេសទូគីព្រោះខ្លាចត្រូវគេបាញ់ទម្លាក់តើរឿងរ៉ាវពិតប្រាកដនៅពីក្រោយរឿងនេះយ៉ាងណាតោះយើងមកតាមដានទាំងអស់គ្នាប្រសិនបើប្រិមិត្តចូលចិត្តនៅវីដេអូមួយនេះឬចូលចិត្តតាមដាននៅរឿងរ៉ាវប្លែកៗជាច្រើនទៀតសូមជួយចុច Subscribe ទៅលើ Channel វីដេអូម្នាក់មួយផងរាល់ការចុច Subscribe របស់បងប្អូនទាំងអស់គ្នាគឺជាកម្លាំងចិត្តសម្រាប់ admin ក្នុងការបន្តធ្វើវីដេអូបែបនេះបន្តទៀតអរគុណប្រសិនបើយើងនិយាយអំពីយន្តហោះដែលដឹកប្រធានាធិបតីសហរដ្ឋអាមេរិកយើងប្រកាសជានឹកឃើញដល់ឈ្មោះយន្តហោះមួយដែលមនុស្សទូទៅជុំវិញពិភពលោកបានស្គាល់និងដឹងនោះគឺ Air Force One ដែលឈ្មោះនេះគឺជាឈ្មោះតំណាងឬក៏ឈ្មោះសម្គាល់ឲ្យយន្តហោះដែលដឹកប្រធានាធិបតីនោះឯងហើយកាលពីថ្មីនេះរដ្ឋបាលសហរដ្ឋអាមេរិកទើបតែទទួលបានយន្តហោះថ្មីពីប្រទេសកាតាដែលនេះគឺជាយន្តហោះAir Force One ចំនួនថ្មីហើយនៅថ្ងៃនេះ admin នឹងមកនិយាយតាក់ទងនឹងយន្តហោះ Air Force One ចំនួនថ្មីនេះតើ Air Force One ចំនួនថ្មីមានអ្វីប្លែកខ្លះហើយមានលក្ខណៈពិសេសអ្វីខ្លះដោយសារតែការពីថ្មីនេះមានព័ត៌មានលេចធ្លាយពីក្រមសន្តិសុខសម្ងាត់របស់សហរដ្ឋអាមេរិកតាក់ទងនឹងប្រព័ន្ធការពារសុវត្ថិភាពរបស់យន្តហោះ Air Force One ចំនួនថ្មីនេះឯងយើងត្រឡប់មកដឹងត្រួតតាក់ទងជាមួយនឹងប្រវត្តិរបស់ Air Force One ចំនួនថ្មីនេះដើមឡើយ Air Force One ចំនួនថ្មីនេះមួយនេះគឺជាយន្តហោះ Boeing 747-8ដ៏ធំមួយដែលវាគឺជាយន្តហោះកម្មសិទ្ធិផ្ទាល់ខ្លួនលំដាប់សេដ្ឋីរបស់ព្រះរាជវង្សានុវង្សប្រទេសកាតាខាងក្នុងយន្តហោះគឺវាមានភាពប្រណិតខ្លាំងមានទាំងបន្ទប់គេងលំដាប់ថ្ងៃ5មានបន្ទប់ប្រជុំពិសេស VIP ដែលផ្នែកខាងក្នុងយន្តហោះត្រូវបានគេរចនាមកឡើងជាមួយនឹងសម្ភារៈដែលមានភាពទំនើបជាច្រើននិងមានតម្លៃខ្ពស់លំដាប់ Business Class ដែលយន្តហោះនេះអាចទុកមនុស្សបានរហូតដល់89នាក់តម្លៃប៉ាន់ស្មានរបស់វានឹងគឺចន្លោះពី$100 ទៅ$400 លានសហរដ្ឋអាមេរិកនៅឆ្នាំ2025ដែលពេលនោះគឺជាពេលដែលលោកប្រធានាធិបតី Donald Trump ទើបតែឡើងកាន់តំណែងភ្លាមហើយលោកមានបំណងចង់ផ្លាស់ប្ដូរយន្តហោះ Air Force One ចំនួនចាស់ចោលស្របពេលដែលពេលនោះរដ្ឋាភិបាលនៃប្រទេសកាតាបានទទួលលើដំណឹងនេះហើយក៏បានរៀបចំកាដូដ៏ធំមួយសម្រាប់លោកប្រធានាធិបតីនោះគឺយន្តហោះ Boeing 747-8នេះដែលនេះគឺជាកាដូឲ្យទៅសហរដ្ឋអាមេរិក free តែម្ដងសហរដ្ឋអាមេរិកក្រោយពេលដែលបានទទួលយន្តហោះដែលជាកាដូមួយនេះរដ្ឋបាលរបស់លោក Donald Trump បានធ្វើការប្រគល់យន្តហោះមួយនេះទៅឲ្យក្រុមហ៊ុន L3Harris ដើម្បីធ្វើការកែច្នៃទៅតាមលក្ខណៈបច្ចេកទេសស្តង់ដារដើម្បីឲ្យយន្តហោះមួយនេះក្លាយជាយន្តហោះដែលដឹកប្រធានាធិបតីដែលគេឲ្យឈ្មោះវាថា VC-27 Brit Air Force One ចំនួនថ្មីមួយនេះត្រូវបានរៀបចំខុសពីចំនួនចាស់ទាំងស្រុងដោយប្រើប្រាស់នៅទម្រង់និងការ design ថ្មីទាំងស្រុង Air Force One ចំនួនថ្មីនេះត្រូវបានរៀបចំខុសពីចំនួនចាស់ដោយប្រើប្រាស់នៅទម្រង់និងការ design ថ្មីទាំងស្រុងដូចជាពណ៌របស់យន្តហោះជាដើមយន្តហោះថ្មីមានភាពទាក់ទាញជាមួយនឹងការរំលេចនៅពណ៌ក្រហមនិងពណ៌ខៀវចាស់ហើយគេក៏មិនភ្លេចនោះដែរនៅពណ៌ដើមរបស់យន្តហោះនោះគឺពណ៌សដែលវាលម្អទៅដោយទង់ជាតិរបស់សហរដ្ឋអាមេរិកយ៉ាងស្រស់ស្អាតនៅផ្នែកកន្ទុយក្រោយរបស់យន្តហោះសម្រាប់ផ្នែកខាងក្នុងកងទ័ពសហរដ្ឋអាមេរិកបានរក្សាទុកនៅសភាពខាងក្នុងឲ្យនៅដដែលដោយរៀបចំឲ្យមានការប្រែប្រួលតិចតួចបំផុតដែលនេះមានន័យថាការតុបតែងដ៏ប្រណិតនិងកៅអីស្បែករួមទាំងឈើរលោងដែលមានជាប់មកជាមួយយន្តហោះនេះស្រាប់គឺរក្សាទុកនៅសភាពដើមដដែលសម្រាប់ផ្នែកផ្សេងៗទៀតត្រូវបានគេរៀបចំទៅតាមស្តង់ដារបច្ចេកទេសសុវត្ថិភាពទាំងស្រុងដែលមានដូចនឹង Air Force One ចំនួនចាស់ពលគឺមានការបំពាក់នៅឧបករណ៍អេឡិចត្រូនិកនិងប្រព័ន្ធទំនាក់ទំនងកម្រិតខ្ពស់ប្រព័ន្ធផ្ទុក A1 ស្វ័យប្រវត្តិជណ្ដើរយន្តហោះផ្នែកខាងមុខនិងផ្នែកខាងក្រោយព្រមទាំងសមត្ថភាពដែលអាចចាក់ប្រេងឥន្ធនៈបន្ថែមនៅខណៈអាកាសពេលដែលវាកំពុងតែហោះហើរបានទៀតផងសម្រាប់ព័ត៌មានទាក់ទងនឹងប្រព័ន្ធសុវត្ថិភាពរបស់ Air Force One ចំនួនថ្មីមួយនេះមិនត្រូវបានបង្ហាញជាសាធារណៈនោះទេ
នៅក្នុងកាប៊ីនយន្តហោះក៏មានការរៀបចំនៅកន្លែងស្នាក់នៅរបស់ប្រធានាធិបតីរួមមានបន្ទប់ឈុតប្រតិបត្តិការដែលមានបន្ទប់គេងបន្ទប់ផ្លាស់សម្លៀកបំពាក់បន្ទប់ទឹកកន្លែងងូតទឹកព្រមទាំងបន្ទប់ធ្វើការផ្ទាល់ខ្លួនរបស់ប្រធានាធិបតីទៀតផងហើយក្រៅពីនេះក៏មានបន្ទប់ប្រជុំនិងបន្ទប់ទទួលទានអាហារសម្រាប់ប្រធានាធិបតីនិងក្រុមគ្រួសាររួមទាំងមន្ត្រីជំនួយការព្រមទាំងបែងចែកកន្លែងស្នាក់នៅដាច់ដោយឡែកទៀតផងសម្រាប់ភ្ញៀវកិត្តិយសមន្ត្រីជាន់ខ្ពស់ភ្នាក់ងារសម្ងាត់ឬក៏យើងហៅថា Secret Service ក្រុមសន្តិសុខនិងក្រុមព័ត៌មានផងដែរយោងតាមរយៈព័ត៌មានមួយចំនួនបានឲ្យដឹងថាសម្រាប់ Air Force One ចំនួនថ្មីនេះវាគឺជាយន្តហោះបណ្ដោះអាសន្នតែប៉ុណ្ណោះដែលមានលេខកូដ VC-27 Brit Aircraft ដោយសារតែការផលិតយន្តហោះថ្មីពីក្រុមហ៊ុន Boeing មានការយឺតយ៉ាវស្របពេលដែលសហរដ្ឋអាមេរិកបានទទួលនៅកាដូយន្តហោះ Boeing 747-8ដែលជាអំណោយឬក៏ជាកាដូរបស់ប្រទេសកាតាផងនោះទើបកងទ័ពអាកាសសហរដ្ឋអាមេរិកបានសម្រេចរៀបចំយន្តហោះថ្មី Boeing 747-8នោះជាយន្តហោះបណ្ដោះអាសន្នហើយសម្រាប់ការចំណាយទៅលើការកែច្នៃយន្តហោះមួយនេះឲ្យคล้ายទៅជាស្តង់ដារយន្តហោះសម្រាប់ដឹកប្រធានាធិបតីគឺមានតម្លៃក្រោម$400 លានដែលនេះគឺជាចំនួនច្រើនមួយដែរបើយោងតាមព័ត៌មានបែកធ្លាយមួយចំនួនគឺបានឲ្យដឹងថារដ្ឋាភិបាលសហរដ្ឋអាមេរិកបានលួចបង្វិលលុយសម្រាប់រៀបចំយន្តហោះថ្មីនេះគឺចេញពីកញ្ចប់ថវិកាអភិវឌ្ឍមីស៊ីលនុយក្លេអ៊ែររបស់ខ្លួនហើយរឿងនេះគឺបានធ្វើឲ្យមានការភ្ញាក់ផ្អើលដល់សភារបស់សហរដ្ឋអាមេរិកមែនទែនមកដល់ពេលនេះយើងមិនដឹងទេថាតើព័ត៌មាននេះគឺជាព័ត៌មានពិតឬយ៉ាងណានោះទេដោយសារតែយើងមិនបានទទួលព័ត៌មានណាមួយជាក់លាក់ឡើយវាគ្រាន់តែជាព័ត៌មានបែកធ្លាយត្រឡប់មកវិញជាមួយនឹងការរៀបចំនិងការកែច្នៃយន្តហោះមួយនេះឲ្យទៅជាយន្តហោះដែលដឹកប្រធានាធិបតីបានគឺចំណាយអស់ទឹកប្រាក់ដល់$7,000 លានណោះប៉ុន្តែយន្តហោះមួយនេះវានៅមិនទាន់មានលក្ខណៈសម្បត្តិគ្រប់គ្រាន់នៅឡើយទេដោយសារតែមានការរៀបចំរយៈពេលខ្លីពោលគឺប្រញាប់ពេកវាធ្វើឲ្យមានកង្វះផ្នែកសុវត្ថិភាពធំមួយចំនួនដូចជាប្រព័ន្ធការពារកម្រិតខ្ពស់ប្រព័ន្ធប្រឆាំងមីស៊ីលជាដើមជាស្ដែងការពីខែកក្កដាឆ្នាំ2026នេះលោកប្រធានាធិបតី Donald Trump បានធ្វើដំណើរទៅចូលរួមកិច្ចប្រជុំពិសេសរបស់អង្គការ NATO នៅឯប្រទេសទូគីហើយការធ្វើដំណើរនោះលោកបានប្រើប្រាស់នៅ Air Force One ចំនួនថ្មីនោះឯងពេលដែលចាក់ចេញពីសហរដ្ឋអាមេរិកដំណើររបស់លោកប្រធានាធិបតី Donald Trump ជាមួយនឹង Air Force One ចំនួនថ្មីនេះវាស្របពេលដែលសហរដ្ឋអាមេរិកកំពុងតែមានគម្រោងវាយប្រហារទៅលើអ៊ីរ៉ង់សាជាថ្មីជាហេតុនាំឲ្យក្រុមសន្តិសុខសម្ងាត់របស់សហរដ្ឋអាមេរិកឬយើងហៅថាក្រុម Secret Service ភ័យខ្លាចអំពីសុខសុវត្ថិភាពរបស់លោកប្រធានាធិបតីទៅពួកគេបានបង្ខំលោកប្រធានាធិបតី Donald Trump ឲ្យដូរមកជិះ Air Force One ចំនួនចាស់វិញពេលដែលលោកធ្វើដំណើរវិលចូលមក Washington DC វិញដើម្បីការពារកុំឲ្យមានគ្រោះថ្នាក់ជាយថាហេតុណាមួយកើតឡើងចំពោះករណីខាងលើនេះសតវិមានឬក៏ The White House មិនទាន់បានបង្ហាញនូវព័ត៌មានលម្អិតអំពីប្រព័ន្ធការពារដែលត្រូវបានដំឡើងនិងបំពាក់នៅលើយន្តហោះចំនួនថ្មីនោះទេលោក Frank Kendall ដែលជាអតីតមន្ត្រីក្រសួងទ័ពអាកាសសហរដ្ឋអាមេរិកបានអះអាងថាការកែប្រែយន្តហោះមួយនេះត្រូវធ្វើឡើងក្រោមសម្ពាធពេលវេលាហើយលោកបានប្រមាណថាយន្តហោះ model ថ្មីឬក៏យន្តហោះចំនួនថ្មីមួយនេះត្រូវការពេលវេលាបន្ថែមរហូតដល់3ទៅ4ឆ្នាំទៀតទើបឈានដល់កម្រិតស្តង់ដារសន្តិសុខដូច Air Force One ចំនួនមុនអ្នកជំនាញក៏បានកត់សម្គាល់ថាយន្តហោះថ្មីហាក់ដូចជាមិនមានសញ្ញាបង្ហាញពីប្រព័ន្ធការពារមីស៊ីលមួយចំនួននិងមិនមានសមត្ថភាពអាចចាក់ប្រេងនៅលើអាកាសបានដូចជា Air Force One ចំនួនចាស់នោះទេទោះបីជាមានការរិះគន់ពីអ្នកជំនាញក៏ដូចជាសមាជិករដ្ឋសភាមួយចំនួនធំក៏ដោយប៉ុន្តែលោក Donald Trump បានកោតសរសើរយន្តហោះនេះថាគឺជាការកែប្រែដ៏ជោគជ័យមួយនិងបញ្ជាក់ថាវាគឺជាយន្តហោះដ៏ពិសេសសម្រាប់បម្រើឲ្យប្រធានាធិបតីសហរដ្ឋអាមេរិកទន្ទឹមនឹងនេះដែរក្រុមអ្នកវិភាគបានលើកឡើងថាចំពេលដែលស្ថានភាពសន្តិសុខពិភពលោកកាន់តែតានតឹងជាពិសេសនៅតំបន់មជ្ឈមបូព៌ាសមត្ថភាពការពាររបស់ Air Force One ចំនួនថ្មីនេះនៅតែជាប្រធានបទដែលត្រូវតែតាមដាននិងវាយតម្លៃយ៉ាងជិតស្និទ្ធបំផុតនៅមិនទាន់អស់រឿងដែលចម្រូងចម្រាសបំផុតនោះទេនោះគឺគេដឹងថាយន្តហោះនេះគឺត្រូវបានដាក់ឲ្យចូលនិវត្តន៍នៅមុនដាច់ឆ្នាំ2028ហើយកម្មសិទ្ធិយន្តហោះទាំងមូលនឹងត្រូវផ្ទេរឲ្យទៅមូលនិធិបណ្ណាល័យប្រធានាធិបតី Donald Trump ផ្ទាល់តែម្ដងក្រុមអ្នករិះគន់ចោទចំថានេះគឺជារឿងដែលខុសច្បាប់រដ្ឋធម្មនុញ្ញតែម្ដងដែលវាគឺជាការស៊ីសំណូកកម្រិតអន្តរជាតិដើម្បីយកយន្តហោះរដ្ឋទៅធ្វើជាទ្រព្យសម្បត្តិឯកជនក្រោយពេលដែលចាក់ចេញពីតំណែងប៉ុន្តែលោក Donald Trump នៅ
នៅតែបន្តហាក់អាងថានេះគឺជាទង្វើស្របច្បាប់ទាំងស្រុងចុះសម្រាប់បងប្អូនវិញយល់យ៉ាងណាដែរតើការទទួលកាដូពីបរទេសរួចកាត់ធ្វើជាទ្រព្យសម្បត្តិផ្ទាល់ខ្លួនបែបនេះវាជារឿងត្រឹមត្រូវឬយ៉ាងណាcomment ប្រាប់ admin ផងណានៅខាងក្រោមវីដេអូមួយនេះអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូមួយនេះហើយកុំភ្លេចជួយចុច like និង follow ក៏ដូចជា subscribe ទៅលើ channel YouTube វីដេអូម្នាក់មួយផងអរគុណអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ